cost efficiency រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនសប្តាហ៍នេះគ្រោងធ្វើទស្សនកិច្ចទៅកាន់ប្រទេសចិនក្នុងគោលបំណងបញ្ចុះបញ្ចូលទីក្រុងប៉េកាំងឲ្យកាត់បន្ថយការគ្រប់គ្រងរបស់ខ្លួនដល់រុស្ស៊ីហើយងាកមកជួយគ្រប់គ្រងអ៊ុយក្រែនក្នុងការជំរុញស្វែងរកសន្តិភាពប្រកបដោយនិរន្តរភាពរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីត្រូខូលេបានឹងបំពេញទស្សនកិច្ចនៅក្នុងប្រទេសចិនចាប់ពីថ្ងៃអង្គារដល់ថ្ងៃសុក្រសប្តាហ៍នេះដើម្បីធ្វើកិច្ចពិភាក្សាអំពីរបៀបដែលមន្ត្រីនៅទីនោះអាចជួយបញ្ចប់សង្គ្រាមអ៊ុយក្រែនរុស្ស៊ីវត្តមានរបស់លោកខូលេបានៅប្រទេសចិនគឺជាការបំពេញទស្សនកិច្ចលើកដំបូងរបស់គាត់ចាប់តាំងពីផ្ទុះសង្គ្រាមអ៊ុយក្រែនរុស្ស៊ីនៅក្នុងខែកុម្ភៈឆ្នាំ2022រដ្ឋាភិបាលទីក្រុងគៀវបាននិយាយថាដំណើរទស្សនកិច្ចរបស់លោកខូលេបានឹងផ្ដោតទៅលើមធ្យោបាយដើម្បីបញ្ឈប់ការឈ្លានពានរបស់រុស្ស៊ីក៏ដូចជាទូនីតិដែលអាចធ្វើទៅបានរបស់ប្រទេសចិនក្នុងការសម្រេចឲ្យបាននូវសន្តិភាពប្រកបដោយចិរភាពនិងយុត្តិធម៌កន្លងមកទីក្រុងប៉េកាំងក៏បានស្វែងរកទូនីតិជាអ្នកសម្រុះសម្រួលក្នុងសង្គ្រាមអ៊ុយក្រែនរុស្ស៊ីផងដែរដែលបានបញ្ជូនបេសកជនរបស់ខ្លួនគឺលោកលីហ៊ុយទៅកាន់ទ្វីបអឺរ៉ុបធ្វើជាអ្នកជួយសម្រុះសម្រួលជាច្រើនលើកគូបញ្ជាក់ថាប្រទេសចិនបានចាត់ទុកខ្លួនឯងជាភាគីអព្យាក្រឹតក្នុងសង្គ្រាមអ៊ុយក្រែនរុស្ស៊ីហើយបាននិយាយថាខ្លួនមិនបានបញ្ជូនជំនួយសពាវុធទៅកាន់ភាគីចំនួនណាមួយទេមិនដូចអ្វីដែលសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចផ្សេងទៀតបានចោទប្រកាន់ឡើយទីក្រុងប៉េកាំងក៏បានច្រានចោលការអះអាងដែលថាខ្លួនកំពុងគ្រប់គ្រងកិច្ចប្រឹងប្រែងធ្វើសង្គ្រាមរបស់រុស្ស៊ីផងដែរដោយទទូចការពីសប្តាហ៍មុនថាជំហររបស់ខ្លួនគឺបាក់ចំហហើយបានចោតប្រកាន់បកទៅលោកខាងលិចវិញថាជាអ្នកដុតបញ្ឆេះចំនួននេះតាមរយៈការដឹកជញ្ជូនអាវុធទៅកាន់អ៊ុយក្រែន